បាទខ្ញុំបាទហេងថាលសាវុតសូមគោរពបងប្អូនជនជាតិខ្មែរទាំងអស់ប្រសាងជាទីសក្ការៈបងប្អូនយុវជនយុវតីដែលមានគំនិតស្នាជាតិហើយក៏ពងតាននិយមលេង Facebook ជាទីរមអានថ្មីថ្មីនេះទីស្ដីការគណៈរដ្ឋមន្ត្រីថាលោកសមនងស៊ីទិញផែនទីទី២បារាំងជាការបំផោកអធិបតេយ្យភាពជាតិនីតិស្ដីថ្លែងការដល់ស្មោកគ្រោកមួយដែលនៅក្នុងគណៈរដ្ឋមន្ត្រីរបស់លោកហ៊ុនសែន សម្បូរទៅដោយជនខួរដង្កើមនុស្សអក្រក់នៅក្នុងលោកដែលប្រជាជនខ្មែរទូទាំងនគរស្អបខ្ពើមជាទីបំផុតជាពិសេសមានភ័យសីផានជាឧទាហរណ៍ខ្ញុំក្រំតែសូមបញ្ជាក់លុបភ័យសីផានថានៅទន្លោះឆ្នាំ1960 1970ដោយសារតែមន្ត្រីពុកឬលួយដោយសារតែមានយួនបង្កប់នៅក្នុងរដ្ឋាភិបាលរបស់លោកសម្តេចសីនុហើយជាពិសេស មន្ត្រីជាន់ខ្ពស់ខ្លះដែលពុករលួយណាបានធ្វើសេចក្តីថ្លែងការណ៍បង្ខំអំពីចលនាខ្មែរសេរីរបស់លោកសង្ឃថាញ់ជាពិសេសបានរៀបការចំពោះសកម្មភាពក្រុមលោកសៅងុយលោកព្រៀបអិនមេត្រាជាដើមដែលនៅទីបំផុតជនទាំងនោះត្រូវរដ្ឋាភិបាលសម្តេចសិនុកាត់ទោសក្បត់ជាតិដោយយកទៅប្រហារជីវិតជាសាធិរណកម្ម ນິກាកំហុសឆ្គងមួយដែលរដ្ឋាភិបាលសម្តេចសៀនុពោពេញដោយជនពុករលួយដែលចំនួននោះមានជនពុករលួយតិចបំផុតមិនស្មើនឹងរបបហ៊ុនសែនសពថ្ងៃនេះទេឥឡូវនេះដោយសារមានយួនបន្លំធ្វើជាមន្ត្រីខ្មែរនៅក្នុងស្ថាប័នប៉ូលីសនៅក្នុងស្ថាប័នស៊ីវិលជាពិសេសក្នុងរាជវង្សក្តីនោះនៅទីបំផុតរដ្ឋាភិបាលហ៊ុនសែនពោពេញដោយមនុស្សអាក្រក់ ដែលមានខួរជាដង្កូវមានខួរដង្កូវឈៀងវុនខួរដង្កូវផៃស៊ីផានដែលពីដើមបានចូលនៅក្នុងគណៈបកលោកសំនស៊ីទៅទីបំផុតក៏កបត់ណាអត្តមគតិរបស់ខ្លួនហើយជាជនជាតិខ្មែរដែលមានដើមអាមេរិកកាំងដកកម្រួតបំផុតដែលបានទៅចោះចូលធ្វើការជាមួយរដ្ឋាភិបាលលហ៊ុនសែនរហូតដល់ប្រើប្រាស់គណិតដល់អាក្រក់ដើម្បីប្រឆាំងអ្នកស្នាជាតិ ខ្ញុំក្រន់តៃសុំបញ្ជាក់លោកភ័យសុផានថាលោកសមនងស៊ីជាប្រធានសភាភិយតិចដូច្នេះលោកមានសិទ្ធស្មើនឹងនយោបាយរដ្ឋមន្ត្រីដូច្នេះហើយលោកសមនងស៊ីមានសិទ្ធធ្វើអ្វីទាំងឡាយដើម្បីផលប្រយោជន៍ជាតិខ្ញុំក្រន់តៃសុំសួរគណៈរដ្ឋមន្ត្រីជាពិសេសអង្គការចលនាប្រតិកម្មរหัสនោះថានៅពេលដែលលោកវ៉ាកំហុងបានប្រកាសថាផែនទី ដែលលោកកម្ពុងតែប្រើប្រាស់នោះបោះពំនៅស្រុកយួនហើយនៅឯក៏អង្គភាពប្រតិកម្មរហ័សរបស់លោកភ័យស៊ីផានមិនតតមិនរោគរឿងដូច្នេះហើយសូមក្រុមប្រតិកម្មរហ័សរបស់លោកភ័យស៊ីផានក្តីណាលោកសធាក្តីជាពិសេសឈៀងវុនក្តីមេត្តាពិចារណាឲ្យមែនតេនអង្គើអាក្រក់របស់លោកឥឡូវនេះកុំថាឡើយតែប្រជាជនខ្មែរសូម្បីតទេវតាប្រអិន ជាបើសិនវត្ថុស័ក្តិសិទ្ធអ្នកតាប្រៃភ្នំក៏កំពុងតែដឹងឮអំពីសកម្មភាពរបស់โลกដែរដូច្នោះបើសិនជាโลกពោះលោកស្លាប់ទៅក៏ពុំអាចកិច្ចផាត់ពីទន្តកម្មរបស់ទេវតាប្រអិនប្រព្រំឬក៏នៅយមរាជនៅឋានរូដដែរចំណែកឯនៅក្នុងជីវិតនយោបាយសពថ្ថ្ងៃអស់លោកកំពុងតែឋិតនៅក្នុងបញ្ជីរបស់ប្រជាជនខ្មែរអ្នកស្នាជីវិតដែលថ្ងៃណាមួយពួកភ្នាក់ងារយួននឹងប្រើប្រាស់ ដើម្បីសម្រាប់ពួកអស់លោកហើយខ្ញុំក៏ប្របិចមួយនឹងអាចព្រោះជាមដាក់ពួកបងប្អូនទាំងខ្មែរទាំងឡាយដែលស្អប់ពួកលោកដូច្នោះនៅថ្ងៃណាមួយលោកផៃស៊ីផានក្តីក្រមមនុស្សគំរក់ណកួក្បាលដង្កូវក្តីនឹងត្រូវណាស្លាប់ដោយវេទនីជាទីបំផុតជាពិសេសគឺនឹងត្រូវស្លាប់ដោយសារតែក្រមភ្នាក់ងារសម្ងាត់ដែលអស់លោកកំពុងតែយល់ថាមានគុណបាទ និគមនយោបាយមួយដែលនៅថ្ងៃណាមួយអស់លោកនឹងទទួលរសជាតិណាហើយសូមអស់លោកកុំមូលបង្កាច់ឬក៏កុំប្រើកំណត់ដកអក្រក់ដើម្បីការពីអំណាចបុគ្គលនៅពេលដែលលោកកំពុងតែមានបន្ស័កថ្ងៃណាមួយបដិវត្តន៍ដោយស្រុកសំលូតនៅឆ្នាំ1660ថ្ងៃណាមួយអំពើដកអក្រក់របស់ពលរដ្ឋនឹងត្រូវបារាជ័យនឹងត្រូវរលាយដោយសារតែកម្លាំងប្រជាជនស្នាជាតិ ให้តឡការប្រជាជននឹងកាត់ទោសភ័យសិផាន100%ជាពំខាន់សូមអរគុណសូមជម្រាបលាបាទ